សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃហ្នឹងនាងខ្ញុំមកចែករំលែកពីវិធីចាក់កតំបងប្អូនណាចង់ហូបកតំខ្លះហើយអត់ចេះចាបងប្អូនអាចមកមើលពីវិធីរបស់នាងខ្ញុំបានហើយបងប្អូនមកមើលម៉ូតនេះម៉ូតហ្នឹងគេហៅអ្នកខ្លះគេហៅម៉ូតកញ្ចាប់អ្នកខ្លះគេហៅម៉ូតនំចាំងណាបងប្អូនបងប្អូនដឹងថាមានឈ្មោះអីទៀតបងប្អូនជួយ comment ប្រាប់នាងខ្ញុំផងហើយវិធីធ្វើស្រួលទេបងប្អូនឥឡូវដំបូងខ្ញុំមានកំពូលត្នោតខ្ចីកំពូលត្នោតកាន់តែខ្ចីគឺវាឈ្ងុយឆ្ងាញ់ហ្មង ហើយខ្ញុំត្រូវសកវាបែបហ្នឹងសិនណាបងប្អូននេះមកហែកវាយកមកមកសតបអញ្ចឹងទៅដល់ពេលទៅខ្ញុំមកកោតយកតំណងវាចេញនេះបងប្អូនតំណងវាអ្នកខ្លះគេហៅក្បាប់ត្នោតអ្នកខ្លះក៏គេហៅតំណងត្នោតអញ្ចឹងទៅហើយក្លិនវាឈ្ងុយហ៎បងប្អូនអើយស្លឹកត្នោតខ្ចីអញ្ចឹងឈ្ងុយមែនតែនពេលដែលបានយកទៅច្រកអង្គដាក់ស្ងោរហើយអ្នកខ្លះក៏គេដាក់ចំហុយអញ្ចឹងទៅហើយក្លិនវាឈ្ងុយហើយមានរសជាតិឆ្ងាញ់ហ៎បងប្អូនហើយទៅខ្ញុំក៏ បាត់វាអញ្ចេះទៀតណាបាត់វាយកឲ្យវារៀងស្មើអញ្ចឹងទៅចាក់ទៅស្អាតណាបងប្អូនតែបើសិនជាគេធ្វើច្រើនគេមានប្រាប់កោតរបស់គេណាគេមានប្រាប់កោតទៅវាស្មើស្អាតហើយគេធ្វើច្រើនតែបើខ្ញុំគ្រាន់តែធ្វើយូរយូរហូបម្ដងតិចតួចអីអញ្ចឹងណាខ្ញុំកោតតែអញ្ចឹងទៅបងប្អូនយើងងាយស្រួលដែរតែពេលបងប្អូនធ្វើបងប្អូនរកក្បាត់ឲ្យរៀងមុតបានកោតទៅវាស្អាតណាវាអត់ជ្រៀងជ្រាញហើយ អឺពេលដែលកោតបងប្អូនកោតពីពីកតុយនេះមកវិញកោតពីកតុយអញ្ចឹងទៅវាវាអត់ជ្រៀងជ្រាញណាវាកោតទៅវាស្អាតហើយកបាត់ចឹងដែរកបាត់រកកបាត់ណាដែលមុតហើយម៉ូតកតាមហ្នឹងគឺម៉ូតកតាមគេហៅម៉ូតកតាមកចាប់ឥឡូវពេលដែលខ្ញុំបិទវាបិទវាអញ្ចឹងហើយខ្ញុំចាប់ផ្ដើមមកមកកាច់ម៉ូតដែរណាបងប្អូនកាច់ម៉ូតដំបូងគឺកាច់វាជាពីរអញ្ចេះសិនវាជាពីរអញ្ចឹងសិន ហើយទៅខ្ញុំញែកវាអញ្ចេះវិញញែកវាឲ្យចាញ់ពីគ្នាបែបហ្នឹងណាបងប្អូននេះឥឡូវបានពីរនេះហើយដល់ពេលបានពីរនេះហើយឥឡូវចាប់ផ្ដើមមកកងលើគ្នាហើយខ្ញុំកងអញ្ចេះហើយខ្ញុំពាក់អញ្ចេះសិនចេះសិនណាណាឥឡូវខ្ញុំយកអានេះមកពាក់អានេះវិញម្ដងទៅខ្ញុំសោកវាបែបនេះនេះហើយអ្នកខ្លះទៀតក៏គេហៅកតាំ4ជ្រុងហ៎បងប្អូនឥឡូវខ្ញុំបាន2ហើយ1 2 ឥឡូវខ្ញុំចាប់ផ្ដើមមកកាច់ជ្រុងទី3ហ៎បងប្អូននេះគឺខ្ញុំកាច់បែបហ្នឹងកាច់បែបហ្នឹងហើយគឺខ្ញុំមកប្រតាក់កាឡាវាបែបនេះអញ្ចឹងទៀតចេះមកនេះណែឃើញទេបងប្អូនឥឡូវយើងបាន3ជ្រុងហើយនេះ1 2 3ឥឡូវខ្ញុំចាប់ផ្ដើមមកធ្វើជ្រុងទី4កាច់វាអញ្ចឹងដែរបងប្អូនកាច់ដូចជ្រុងទី3ហ្នឹងហើយកាច់វាបែបនេះហើយខ្ញុំចាប់ផ្ដើមមកនេះកន្លោះវាដាក់អញ្ចឹងទៀតទៅឥឡូវខ្ញុំបាន4ជ្រុងហើយបងប្អូនឃើញទេឃើញទេ 1 2 3 4បាន4ហើយឥឡូវខ្ញុំចាប់ផ្ដើមមកផ្ចិតវាហើយបងប្អូនផ្ចិតវាបងប្អូនយកអាលើមកដាក់ខាងនេះហើយនេះអាខាងនេះមកដាក់ខាងនេះហើយនេះដំបូងគឺខ្ញុំផ្ចិតខាងនេះមុនផ្ចិតបែបហ្នឹងអញ្ចឹងសិនណានេះហើយខ្ញុំបានបត់វាមកចេះមកហើយខ្ញុំសោកវាអញ្ចេះ ហើយបន្តមកទៀតគឺខ្ញុំផ្ចិតវាមកកាឡាទៀតនេះគឺខ្ញុំកាច់វាបែបហ្នឹងអញ្ចឹងដែរប្រតាក់កាឡាគ្នាបងប្អូនប្រតាក់កាឡាគ្នាបែបហ្នឹងនេះឃើញទេឥឡូវវាចាប់ផ្ដើមប្រតាក់កាឡាគ្នាហើយគឺខ្ញុំសូកវាចូលកន្លែងកន្លែងត្រឹមទី4នេះណាពេលខ្ញុំប្រតាក់កាឡាខាងហ្នឹងហើយគឺខ្ញុំមកប្រតាក់កាឡាខាងនេះម្ដងចិត្តដូចគ្នាបងប្អូនចិត្តដូចតែគ្នាហ្នឹងតែចិត្តយកខាងនេះមុនណាឥឡូវខ្ញុំចាប់ផ្ដើមមកចិត្តអញ្ចេះហើយ ចិត្តចេះសិននេះហើយខ្ញុំកាច់វាបែបនេះតមកទៀតញែកវាញែកវាញែកវាអានេះវាស្របគ្នាតែយើងញែកឲ្យបតៈកាឡាគ្នាយកខាងនេះមកសោកចូលខាងនេះរួចហើយខ្ញុំមកបតៈកាឡានេះទៀតអូយខ្យល់អាកាសល្អបងប្អូនអើយនឹងវាលហើយតែសៀកហ្មងគួយចាក់វល់ល្ងាចក៏អត់ចេះធន់ដែរបងប្អូនអើយនេះឥឡូវកតង់របស់នេះខ្ញុំមកធ្វើហើយហើយតែនៅរឹតទៀតបងប្អូនរឹតវារឹតវាឲ្យណែនល្អទៅពេលដែលយើងស្ងោរទៅវាអត់ចូលទឹកអីវាចឹងវាឆ្ងាញ់ហ្មងហើយបើនិយាយពីក្លិនលឹកត្នោតហ្នឹងឡងឈ្ងុយឈ្ងុយបងប្អូនអើយដោយសារខ្ញុំទៅរកកពូត្នោតខ្ចីហ៎ពេលចឹងឈ្ងុយហានេះណែឥឡូវនេះខ្ញុំធ្វើហើយហើយហើយនេះមុខរបស់វាបងប្អូនមុខរបស់វាច្រកអង្គពេលយើងច្រកអង្គច្រកចូលតាមនេះ ឃើញទេស្រួលទេហើយបងប្អូនចេះធ្វើខ្លួនឯងបងប្អូនចង់ធ្វើហូបស្មើម៉ានក៏បានដែរហើយក្លិនវាឈ្ងុយឈ្ងុយគួរចង់ហូបហ្មងពេលហើយពេលបងប្អូនច្រងកហើយបងប្អូនកុំភ្លេចចិត្តវាបើសិនជាស្លឹកត្នោតនេះបងប្អូនខ្ចីបងប្អូនយកអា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 នេះហាយវាទៅហាយវារៀងទូចបន្តិចអញ្ចឹងទៅហាយវាទូចបន្តិចអញ្ចឹងទៅបងប្អូនយកមរុំរុំវាបែបនេះអញ្ចឹងទៅរុំវាបែបនោះហើយបងប្អូនចងវាទៅក៏បានដែររុំវាឲ្យចិត្តឲ្យឲ្យណែនណាហើយបងប្អូនចងក៏បានដែរចងវាជាប់ហ្មងហើយឬមួយក៏ស្លាប់បងប្អូនវែងបងប្អូនមករុំវាបែបនេះចេះតែរុំវាអញ្ចឹងណារុំវាបែបនេះក៏ស្អាតដែររុំវាអញ្ចឹងហើយបងប្អូនមកសោកវាអញ្ចេះណាអញ្ចឹងទៅនេះសោកវាអញ្ចឹងទៅវាអត់ទៅណាជាប់ល្អបងប្អូននេះជាប់ហើយនេះឥឡូវកតាមរបស់នាងខ្ញុំមកធ្វើរួចហើយអរគុណបងប្អូនអរគុណបងប្អូនជាច្រើនដែលបានតាមដានទស្សនាវីដេអូរបស់នាងខ្ញុំចាំជួបគ្នានៅវីដេអូក្រោយទៀតណាបងប្អូន bye bye.